ពីបងបងបងប្រាប់ទៅទៅយកឲ្យទៅហោទិញទឹកមកយូរផងបាទតាមអត់ចេញពីអូដាលែទៅសមាំងឡូតអត់អូហូចអីចិត្តអូហូចនៅចំណុចអូដាលែអូហូចមិនថតឈើថតអីហ្នឹងឯងថតទាំងអស់ហ្នឹងតាមវិនេះមាន